ແລະអំពីការប្រើប្រាស់នៃអសតបរាណចិននេះកុំអោយអ្នកដែលហៅថាពាក់បន្តខ្មៅនេះចាគាត់មើលឃើញអីទាំងអស់អញ្ចឹងចាហើយចេះតែលើកចេះតែថាទៅអានឹងវាជាបញ្ហាមួយដែលយើងមិនបានចូលរួមចំណែកអានេះបើយើងនិយាយមួយម៉ាត់ទៀតថាបើមិនបានចូលរួមចំណែកអីទេសុំមេត្តាកុំយកជើងរាទឹកចាកុំមេត្តាកុំកកោកកាយ កុំមេត្តាកុំសុំមេត្តាកុំកុំលើកនៅឬមួយក៏ស្កស្គៀលឬមួយក៏លើកនៅបញ្ហាដែលខ្លួនឯងខ្វះការស្រាវជ្រាវខ្លួនឯងចាខ្ញុំសុំបញ្ជាក់អញ្ចឹងណាបើបុគ្គលនោះគាត់ឆ្ងល់ហេតុអីក៏មិនធ្វើការស្រាវជ្រាវពីព្រោះគ្មានណាកើតមកចេះខ្លួនឯងទេហើយខ្ញុំសុំអនុញ្ញាតជំរាបជូនថា គ្រប់អសត់ទាំងអស់បច្ចុប្បន្ននេះយើងមានអសត់បុរាណហើយនិងអសត់សម័យអសត់សម័យនិងអសត់បុរាណនេះមកទៅពេលនេះគឺមានការចុះបញ្ជីការជាមួយនឹងក្រសួងសុខាភិបាលដែលមានការទទួលខុសដែលមានការទទួលស្គាល់ស្របច្បាប់ឲ្យចរាចរណ៍នៅក្នុងប្រតិទិនអាចកម្មជារបស់យើងស្របតាមច្បាប់គ្រប់គ្រងអសត់ ដែលមានជាធរមាននៅក្នុងប្រតិទិនអាចកម្មជារបស់យើងចា៎ហើយអសត់រាប់ម៉ឺនមុខហើយចា៎រាប់ម៉ឺនមុខហើយដែលបានចុះបញ្ជីការចា៎ក្នុងនោះបើយើងនិយាយអំពីអសត់បរាណចិនវាពាក់ព័ន្ធទៅលើអសត់បរាណអញ្ចឹងខ្ញុំសូមអនុញ្ញាតមិននិយាយរឿងអសត់សម័យចិនទេខ្ញុំសូមនិយាយរឿងបញ្ហាអសត់បរាណអសត់បរាណនេះបើយើងមើលពីបរមកាលរបស់យើងមក នៅក្នុងប្រទេសកម្ពុជាក៏មានការប្រើប្រាស់អសត់បរាណនេះច្រើនណាស់ចា៎មានច្រើនមែនតើខ្ញុំលើកខ្លីៗរីអាចណាសម្បត្តិជើងមានជំងឺរាករូសបងប្អូនខ្ញុំមានជំនួនគាត់ប្រសាយកសបកតបៃចា៎ឬក៏ស្លឹកតបៃធួយតបៃអីគាត់ប្រសាឬក៏សបកតបៃចា៎គាត់យកទៅដាំទឹកហើយគាត់ប្រសាទៅក៏អាចមានប្រសិទ្ធភាពចា៎ លើកឡើងតែជំងឺរាករូសឬបង្កឡើងដោយមេរោគអីដែលវាធ្ងន់ធ្ងរអាហ្នឹងដែលវាមិនបាក់ចា៎ហើយជំងឺក្រៅខ្លួនក៏មានការប្រើប្រាស់អសត់បរាណហ៎ជំងឺមួយចំនួនទៀតក៏មានការប្រើប្រាស់នៅអសត់បរាណរបស់យើងហើយការប្រើប្រាស់នៅអសត់បរាណនេះគឺមានប្រើរហូតមកដល់បច្ចុប្បន្នអញ្ចឹងបើយើងនិយាយទៅឡែកសម្រាប់តែកម្ពុជាអសត់បរាណកម្ពុជាក៏មានចា៎ ហើយបើយើងមើលនៅលើកបខណ្ឌសកលលោកអសត់បរាណភាគច្រើនដែលប្រភពធំចាដែលគេតែងសង្កេតឃើញគឺមាននៅប្រទេសចិនហើយនឹងប្រទេសឥណ្ឌាប្រទេសឥណ្ឌានេះក៏មានអសត់បរាណច្រើនហើយនិយាយដូចនេះមិនមែនថាប្រទេសផ្សេងទេមិនមានទេចាប្រទេសជប៉ុនក៏មានជាពិសេសប្រទេសកូរ៉េឥឡូវក៏មានដែរប្រទេសកូរ៉េឥឡូវក៏មានប្រភេទអសត់បរាណ ឥឡូវយើងមិនបាញ់និយាយអីទេតាស្អីស្អីស្អីអារឹសយឹមសិនទៀតយឹមសិនទៀតឥឡូវបងប្អូនយើងដូចជាពេញនិយមណានាំនាំយកមកប្រើយកមកពិសាអីចុះមិនគេមិនថាហ្នឹងផងហេតុអីក៏យើងមានទស្សនៈទៀនមួយខ្មៅដែលខ្ញុំនិយាយថាពាក់វិនតាខ្មៅសម្រាប់តែអសត់បុរាណចិន